KPR ใจเช่นពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកពីរាជធានីភ្នំពេញនាងខ្ញុំខុតរ៉ានីរួមជាមួយសហការីផ្សាយសម្លេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនិងជម្រាបសួរលោកអ្នកនាងស្ដាប់ទាំងអស់ជាទីមេត្រីថ្ងៃនេះជាថ្ងៃ3រោចខែអាសត់ឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃសៅរ៍ទី11ខែតុលាគ្រិស្តសករាជ2014ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់កម្មវិធីផ្សាយប្រចាំថ្ងៃសៅរ៍ទី11ខែតុលានេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាក្រោមប្រធានបទស្ដីអំពីដំណាភាពតាមបែបព្រះពុទ្ធសាសនាលោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាក្រោមប្រធានបទស្ដីអំពីដំណាភាពតាមបែបព្រះពុទ្ធសាសនាចាដែលនីតិខាងលើនេះរៀបចំកម្មវិធីសម្របសម្រួលដោយលោករិទ្ធជោនិងវាគ្មិននៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍បានផ្ដល់កិត្តិយសពីព្រះតេជគុណព្រហ្មចោតាហ៊ឿនសំនៀងជាគ្រូសូត្រឆ្វេងវត្តដំណាក់ខេត្តសៀមរាបនិងវាគ្មិនមួយរូបទៀតបានផ្ដល់កិត្តិយសពីលោកសុនសនជានាយកប្រតិបត្តិនៃអង្គការសាមគ្គីធម៌ប្រចាំខេត្តបាត់ដំបងចាដូច្នេះសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់ដូចតទៅសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមគោរពជម្រាបសួរបងប្អូនជនរួមជាតិដែលជាអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះជាកម្មវិធីអប់រំតាមបែបពុទ្ធសាសនាដែលការផ្សព្វផ្សាយតាមរយៈវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំកាលណាខ្ញុំបាទហ៊ីជោបានលើកយកប្រធានបទមួយដែលមានចំណងជើងថាតម្លាភាពតាមបែបពុទ្ធសាសនាមកធ្វើការផ្សព្វផ្សាយហើយវាគ្មិនកិត្តិយសដែលបាននិមន្តនឹងអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីនេះឱកាសនេះគឺទី1បដិប្រគុណព្រហ្មចោតោហ៊ឿនសំនៀងព្រះអង្គជាគ្រូសូត្រឆ្វេងវត្តដំណាក់ហើយព្រះអង្គក៏ជាប្រធាននៃសមាគមជីវិតនិងក្តីសង្ឃឹមដែលមានទីស្នាក់ការនៅវត្តដំណាក់សៀមរាបក្រុងមកជាវាគ្មិនហើយនឹងមួយរូបទៀតគឺលោកសុនសនជានាយកប្រតិបត្តិនៃអង្គការសាមគ្គីធម៌ប្រចាំនៅខេត្តបាត់ដំបងខ្ញុំកណាសូមក្រាបថ្វាយបង្គំដែលប្រគុណហ៊ឿនសំនៀងដែរក៏សាធុសកចម្រើនខ្ញុំណាហើយខ្ញុំសូមជម្រាបសួរលោកសុនសនបាទសូមជម្រាបសួរហើយក៏សូមជម្រាបសួរនិងនឹករលឹកចំពោះសាវនិកជនដែលតាមដានជួបខ្មែរប៉ុស្តិ៍ផងដែរបាទសូមអរគុណបាទសូមអរគុណជាបឋមនេះខ្ញុំកណាសូមរតនានិមន្តបដិប្រគុណព្រហ្មចោតោហ៊ឿនសំនៀងសូមព្រះអង្គមេត្តាបញ្ជូលអំពីពាក្យថាតម្លាភាពកណារួចហើយតម្លាភាពតាមបែបពុទ្ធសាសនាកណាសូមនិមន្តបងក៏សូមអរគុណជាបឋមសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គទីគោរពសក្ការៈចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់និងចម្រើនពរញាតិញោមសាវនិកជនដែលស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែលតែងតែបានយកចិត្តទុកដាក់ស្ដាប់កម្មវិធីអប់រំតាមបែបព្រះពុទ្ធសាសនាធានបទថ្ងៃនេះនឹងសិក្សាអំពីតម្លាភាពតាមបែបព្រះពុទ្ធសាសនាអញ្ចឹងដំបូងនេះគឺយើងគួរតែយល់អំពីពាក្យថាតម្លាភាពនោះតើតម្លាភាពជាសារខ្មែរយើងនេះបានថ្មី
ในขนมพระพุทธศาสนาก็มีการตัวก็ตรึอนุวัตเอาเมียนตำราเทียบนึงคือเจสระสำคัญครั้งนะก็มันอายเพื่อไว้เดินคว้าตำราเทียบนูเต้ก็จังเปียตำราเทียบนี้ยังเปล่าเอาสามมันบ่มพอดคือการเพื่อไว้เดินเมียนเหล็กนะเบิกจุ่มหออันในทำมันเมียนอาจกำบังยังเปล่าสามมันบ่มพอดเอาไว้เดินเจเหล็กนะเบิกจุ่มหอมันเมียนอาจกำบังให้ยังอายเจียกู้ตือหอโดยเจียยังดักถึงเจาะในจุ่มเป็นพลุนยังเนี่ยดัตไตมือปีตึกนาของมือเคยยังดักคือยังอันเมียนอาจกำบังมือปีเล็กปีเกิดปีเชิงปีตะบงคือเมียนกาสองไซตินั่นเป็นยี่ปีกามือเป็นยี่ปีกาตำเนี่ยตำนงวิ่งคือบานดอลตำเนี่ยตำนงทางเสียซาคือไม่เมียนกาเงี่ยไว้กับดาวคือเมียนตำเนี่ยตำนงพนี้เอาซีถึงวะเอาเมียนตำเนี่ยตำนงพนี้เอาเมียนเลี้ยกันนะเบิกจุ่มห่อมันเมียนเลี้ยหนักเลี้ยเลี่ยมอาจกำบังติตัวสนะใครนี่คือจะกาเป็นยัวจังในทางตำลาเพียบแต่ยืนในยี่ถึงออกเนี่ยปัจจุบันนั่นคือบานดอลกาชอบบัญจังตุลุ่มตุลีมวยกาตัวโยกดอลออกกาเอาเนี่ยเดตีมือเคยในกรุ๊ปเจ็บถึงออกได้ยืนเฟ้อเหมือนเมียนอาจกำบังเหมือนเมียนเลี้ยกำบังไอ้ติในขนมตำลาเพียบนี้สังคมปัจจุบันนั่นกี่ปลาเปียปีเด็กจดเนี่ยแต่ลาเพียบนั่นเกะในหยิบเพียบแต่ยืนปลาเกะในหยิบเพียบนั่นคือกี่สัปดาห์ตัวโยกกี่เฮาทากาตัวขอเติมในทางกระตับปะไกกาเงี่ยวันนี้ยืนเฟ้อกาเงี่ยประกอบโดยการตัวเติมให้นั่งเลี้ยกหนักมวยเบาจมห่อชอบเป็นจังเอาเนี่ยตีมือเคยนั่นคือกี่ปลาตำลาเพียบนั่นเกะในเพียบตาจบเนี้ยนองกาอนุวัตการเงียสังคมหรือการอนุวัตการเงียเอาไว้มวยขณะเปียทั้งปีมัดนั่นคือเมียนในสมาคเนียนะเจนมันสมาคเนียเต้ป่ะขณะเปียตำลาเพียบนั่นคือปานในจับเบิกจุ่มห่อกันนะโดยเชี่ยวบุคคลโชว์เลือตีตังมวยขั้วเนี่ยน้ำมือปีหน้าก็เคยได้ก็นะเฮ้ยเบิ่งยัยปีเปิดซองไว้คือยังยัยปีกาเมียนเซลปานในทำมันลุ่มถึงลายถึงพวกมือเคยให้เบิ่งยัยปีกาดักนวมไว้ยัยปีกาเละกันหนักเบิกจุ่มห่อเดาเลือดมขั้วได้มันปีเฟยปีสดัมปีเลือปีกรอมมือเคยบุคคลนั่งมันเมียนอาคำบังหรือก็เนื้อเลือดตีตัวเลยดักถึงเจาะกรุบในแต่งอบุคคลเนี่ยเราตีไอ้มือเคยเนี่ยนั่งไอ้มือครูไอ้ชอบปีเชิงปีเฟยปีสดัมทั้งมือเคยแต่งอบานแย่เปียเกะในอย่าเพียบนั่นคือบานดอลกัดตับกับไก่เดลคล้วนเตอตัวขอเตอเลือจากการเพียบบอกคล้วนกัดตับกับไก่ตัวขอเตอเลือจากการเพียบเลือตำนูขอเตอได้คล้วนเมียนใครใจตำเล่ประกอบโดยตำลาเพียบบานายะยอมฟื้นก็คือขยมใหญ่แต่ขยมฟื้นเบิกข้อขยมใหญ่แต่ข้อได้ขยมแก่อ้อตามกาเอาไว้เดี๋ยวนี้ไปชอบเป็นจังขึ้นเท่าเป็นมันเตยก็น่ะโดยเฉพาะสมรมตรำเตาให้นิยมในเปียนั่งเป็นขยมกันนะจังดังใจที่เป็นตำราเพียบหรือกันในหยิบเพียบนั่งตามไปพระพุทธศาสนาจังดังปีสมัยได้พระพุทธองตรวงกวงประชุนเนาลายการครบครองระบบพระพุทธองค์ขนมพุทธศาสนานั่งตาการครบครองใบปะองตัวเลพุทธศาสนาชนหรือก็ตัวเลปิโคซังในขนมจุมนวนปะองนั่งตาอย่างไม่ได้สมเมียนปุติการเนี่ยทำเปิดพระพุทธเจียมจ้าเจียบุคคลเดลโยกจัตุกดะหรือคุณนำไลในตำราเพียบเกในเพียบนั่งคลั่งเจียงเกยบังพอดก่อบ่ยืงตัดสามปีรูปเบียบดักเงิมระบอบพระพุทธคือยังอาจเปรียบเทียบจมูกหนึ่งเมดักเงิมศาสนาต่างหลายท้องปีภพโลกยังเคยทำพระพุทธเจียมจ้าโลกบานเรียบจอมรูปเบียบดักเงิมจิเลกันนะบ่ยืงเปล่าสมัยนู้ท้าเวียมหาสมัยกำเนิดนะเฮ้ยน่ะให้บ่ยืงยัยสมัยนี้วิ่งกิท้าในสมัยโบราณตอนได้สมัยเปรี้ยโลกเลิกอุติหอมวยทากาใบใจตูเนตีตามสมัติเพียบนึกน้องสถาบันสองกาใบใจเพียรไกแต่ตามจุ่มน้องจุ่มโนจัดนึ่งสมัติเพียบนึกน้องสถาบันพระพุทธศาสนาจังกาใบใจนั่งอ่ะวิจิกาบังหายปีกาตัวขอเต๋อกาบังหายอย่างปีกาชัดแอนด์บาลานซ์ปาในทาเกี่ยวกับบังหายในกาตรุษเป็นนิดจมวยนึงแต่การมาเพียบแต่ตีเตี้ยได้พระพุทธโลบาดักจ่อเกี่ยวกับการนึกน้องพระพุทธศาสนาผู้ที่เอามวยการเรียบจำรายนาสมควรในขนมพระพุทธศาสนายืนคือพระองค์บานโยปฏิตุกดะมุนเกยการเรียบจำรายนาสมควรได้เมียนอักเกษาเวียเฟยอักเกษาเวียดำให้รอโฮดอกจำตรอยโมเทียนพระองค์เมียนวินัยโทสำหรับโตรตรวงในทางตัดกระไดถ้าเจอการขอรบปฏิบัติหรือว่าทางพอมาโทต่างลายนั่นคือตรมเตอร์ล้อมันล้อเตจังคือขนมการเรียบจำรายนาสมควรแต่ตามสมัติเทียบนึ่งเละขณะสมบัตินึ่งจำลองจำนวนจัดระบบอีกโคในสมัยนู้ประซองในสมัยนู้วิจิกาบังหายในการโยกปฏิตุกดะยังคลั่ง
របស់ព្រះសម្មាសម្ពុទ្ធទៅលើការទទួលខុសត្រូវក្នុងនាមជាអ្នករៀបចំពុទ្ធសាសនាហ្នឹងមួយទៀតដែលយើងអាចមើលឃើញនៅក្នុងការបដិបត្តិនៅក្នុងពុទ្ធសាសនាយើងអាចមើលឃើញបន្ថែមទៀតនៅពេលដែលព្រះអង្គរៀបចំរចនាសម្ព័ន្ធហើយគឺព្រះអង្គបានបង្ហាញនៅរបៀបនៃការប្រតិបត្តិហើយនៅការប្រតិបត្តិនៅក្នុងការអនុវត្តការងាររបស់ព្រះសង្ឃនៅសម័យនោះមានរបៀបណាមានចាប់ផ្ដើមពីប្រធេរៈមករហូតមកដល់ខាងភិក្ខុសាមណេរសាមញ្ញនៅក្នុងតំបន់ក្នុងដុបក្នុងព្រៃហ្នឹងក៏មាននៅវស្សារៀងខ្លួនបានន័យត្រូវស្គាល់អំពីតួនាទីថាអ្នកឯងតួនាទីធ្វើអីហើយអ្នកឯងមានកតបកិច្ចអីខ្លះអញ្ចឹងអ្នកឯងមានសមត្ថភាពអីខ្លះធ្វើហ្នឹងកន្លែងការជ្រើសរើសជាចំណុចមួយសំខាន់ប៉ុន្តែការអនុវត្តសកម្មភាពកតបកិច្ចតួនាទីហ្នឹងគឺវាមានសារៈសំខាន់ខ្លាំងមែនទែនចង់បានការពន្យល់សម្ដែងបញ្ជាក់ជាឧទាហរណ៍ខ្លះទៅកាលសម័យពុទ្ធកាលនោះទៅជាតួនាទីការតបកិច្ចនឹងការគ្រប់គ្រងនឹងយ៉ាងម៉េចខ្លះទៅសូមនិមន្តបន្ថែមទៀតនៅឧទាហរណ៍មួយនៅពេលដែលព្រះអង្គលោកតែងតាំងអគ្គសាវកស្ដាំឆ្វេងមានភិក្ខុមានប្រធេរៈលោកបួសមុនហើយគេរំពឹងថាព្រះអង្គនឹងតែងតាំងព្រះអង្គណាមួយដែលប្រធេរៈនោះប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកអត់តែងតាំងប្រធេរៈអង្គណាមួយទេដោយសារព្រះអង្គមើលឃើញពីសមត្ថភាពនិងគុណភាពនៃការអនុវត្តនៅក្នុងពុទ្ធសាសនានឹងអញ្ចឹងការតែងតាំងរបស់ព្រះអង្គសម្រាប់អគ្គសាវកស្ដាំឆ្វេងព្រះសិរីបុត្រនិងព្រះមហាមុគលាននឹងគឺបង្ហាញពីសមត្ថភាពពិសេសដែលពុទ្ធលោកជ្រើសរើសដំបូងបំផុតហើយបងជ្រើសរើសដំបូងបំផុតពេលក្រោយមកទៀតណាក្រោយមកទៀតព្រះអង្គនៅពេលដែលព្រះអង្គបរិនិព្វានព្រះអនន្តលោកសួរដែរតែអត់ពីព្រះអង្គទៅបានអ្នកណាជាម្ចាស់សាសនាហ្នឹងព្រះអង្គអត់ប្រាប់ថាអ្នកណាទេថាធម៌វិន័យដែលតថាគតដាក់ទៅហើយនឹងឯងជាអ្នកដែលជាគ្រូជាសាស្ត្រាចារ្យរបស់អ្នកទាំងអស់គ្នាកន្លែងហ្នឹងគឺព្រះអង្គបានបញ្ចូលនាមព្រះអង្គហើយនឹងរចនាសម្ព័ន្ធរបស់ព្រះអង្គទៅក្នុងការអនុវត្តការប្រតិបត្តិអញ្ចឹងបានន័យថាមិនអាចឲ្យអ្នកណាមួយជាអ្នកប្រាប់ថាណែអ្នកនេះល្អជាងអ្នកនោះបានទេមិនអាចព្រះតថាគតតែងតាំងអ្នកនេះទៅចំនួនទី1ទី2ទី3អត់បានទេគឺព្រះអង្គចង់ឲ្យយើងទាំងអស់គ្នានឹងមានទំនួលខុសត្រូវហើយការរៀបចំទៅនាំពុទ្ធសាសនានឹងមានតម្លាភាពបានន័យថាមនុស្សគ្រប់គ្នានឹងស្ថាប័នសង្ឃគ្រប់អង្គនឹងគឺជាអ្នកជ្រើសរើសមិនមែនពុទ្ធជាអ្នកតែងតាំងបន្តទៀតទេបងកណាចំនួននោះមានពនាមខ្លះព្រះអង្គអាចលើកជាឧទាហរណ៍ជាក់ស្ដែងបានទេតែអង្គណាជាអក្សសាវកស្ដាំអង្គណាជាអក្សសាវកឆ្វេងបន្តមកទៀតមាននេះសូមនិមន្តព្រះអង្គបន្ថែមទៀតនៅក្នុងសម័យនោះលោកមានប្រធេរៈច្រើនអង្គដែលសម័យព្រះហ្នឹងណាលោកមានប្រធេរៈច្រើនអង្គប៉ុន្តែព្រះអង្គលោកតែងតាំងដំបូងជ្រើសរើសដំបូងហ្នឹងគឺតកតងជាមួយនឹងព្រះសិរីបុត្រហើយនឹងព្រះមោគលានដែលព្រះអង្គទាំងពីរអង្គនឹងឯងដែលជាអ្នកអមដំណើរព្រះអង្គមុនគេបំផុតនៅក្នុងការរៀបចំរចនាសម្ព័ន្ធពុទ្ធសាសនាហ្នឹងទោះបីជាសម័យនោះមានប្រធេរៈដែលចាស់ជាងនោះក៏ដោយប៉ុន្តែគឺសមត្ថភាពដែលព្រះអង្គរៀបចំឲ្យកាន់តំណែងដំបូងទេណាព្រោះមិនថាព្រះអង្គតែងតាំងគ្រប់ដំណាក់កាលមិនមែនទេអានេះគឺដូចជាក្រុមយើងរៀបចំរចនាសម្ព័ន្ធជាតិអីមួយអញ្ចឹងគឺមានការតែងតាំងដែលហៅថាក្រុមនៅមុខ pioneering ហ្នឹងក្រុមត្រួសត្រាយផ្លូវដើម្បីរៀបចំរចនាសម្ព័ន្ធនឹងការបដិបត្តិនឹងដូចជាប្រទេសជាតិយើងមួយដូចគ្នាអញ្ចឹងសម័យអ៊ុនតាក់នឹងមានអ៊ុនតាក់មករៀបចំទៅមានក្រុមការងារនឹងទៅបញ្ចប់ពីនឹងទៅមានការរៀបចំផ្សេងទៀតអញ្ចឹងដូចគ្នាសម័យព្រះហ្នឹងគឺព្រះអង្គតែងតាំងព្រះសិរីបុត្រនិងព្រះមោគលានជួយការងាររៀបចំពុទ្ធសាសនាក៏ដូចជាមានព្រះអនន្តមួយទៀតដែលលោកបានទៅជាអ្នកឧបត្ថម្ភព្រះអង្គរួចចំបើនិយាយបច្ចុប្បន្នថាស្មានក៏ថាបច្ចុប្បន្នគឺស្មានបានន័យព្រះអង្គមិនចាំបាច់ខ្វល់ខ្វាយរឿងរដ្ឋបាលរឿងអីទៀតទេគឺព្រះអង្គមានព្រះអនន្តជាអ្នកទទួលបន្ទុកអ្នកមើលការងារអ្នកណាគេនិយាយអីអ្នកណាគេប្តឹងអីរឿងបញ្ហាអីអានឹងមានព្រះអនន្តលោកនៅជួយគណាព្រះអង្គចឹងនៅក្នុងដំណើរនឹងចង់បញ្ជាក់ពីតម្លាភាពវាហោថាប្រធេរៈអង្គណាមួយឬក៏ភិក្ខុអង្គណាមួយរូបណាមួយមានការខុសឆ្គងឬក៏យ៉ាងណាតើការបង្ហាញតម្លាភាពទៅវិញទៅមកតាមបែបពុទ្ធសាសនាដែលព្រះពុទ្ធអង្គទ្រង់បានណែនាំមកនោះយ៉ាងម៉េចខ្លះទៅទៀតនៅទី1ទៅក្នុងពុទ្ធសាសនានេះគឺយើងនិយាយពីការបដិបត្តិនៅក្នុងសិលការបដិបត្តិនៅក្នុងសិលនេះគឺជាការបដិបត្តិមួយដ៏ពិសេសនៅក្នុងពាក្យថាតម្លាភាពនឹងឯងណាន័យថាភិក្ខុអង្គណាក៏ដោយ
គឺថាកាលណាមានសិលហើយមិនមានការភ័យខ្លាចឬមានការលាក់បាំងទេប៉ុន្តែនៅក្នុងការបដិបត្តិរបស់ព្រះសង្ឃក្នុងសម័យនោះក៏ដូចគ្នាសម័យនេះដែរគឺទាល់តែមានការត្រួតពិនិត្យគ្នាទាល់តែមានការកែលម្អគ្នាទាល់តែមានការមើលគុណគ្នាទៅវិញទៅមកទើបអាចការអភិវឌ្ឍនឹងការបដិបត្តិនឹងបានត្រឹមត្រូវអញ្ចឹងបាននៅក្នុងសម័យនោះពុទ្ធលោកឲ្យមានកិច្ចបវរណាចេញព្រះភាសាដូចថ្ងៃនេះប្រហែលថ្ងៃមុនហ្នឹងមានពិធីបវរណាកម្មហ្នឹងគឺនៅក្នុងការពាក្យបវរណាហ្នឹងគឺបើសិនជាព្រះអង្គណាឃើញខ្ញុំដោយធ្វើអំពើមិនល្អឬដោយកាយក្តីដោយវិចារក្តីដោយរង្គៀសក្តីណាសូមប្រាប់ខ្ញុំអាហ្នឹងដែលយើងនិយាយពីតម្លាភាពមួយដែលយើងមិនអាចនិយាយថាខ្ញុំភិក្ខុនឹងមានសិល 100% មិនអាចណាកាថាបានមិនអាចណាកែបានមិនមែនទេគឺមានការអភិវឌ្ឍជានិច្ចកាលហើយយកភិក្ខុផងគ្នាដែលក្នុងអារាមនឹងជាទីតាំងនៃការឆ្លោះបញ្ចាំងនៅសិលរបស់ខ្លួនឯងបើធ្វើខុសដោយកាយរង្គៀសដោយកាយរង្គៀសដោយវិចារហ្នឹងគឺសូមឲ្យភិក្ខុព្រះអង្គដតីហ្នឹងមើលខ្ញុំបកណាដោយនេះថានៅក្នុងនោះភាសាប្រើថាដោយការអនុគ្រោះដោយការអនុគ្រោះបាននេះទៅបើឃើញតោកំហុសហ្នឹងមិនមែនចាប់តោកំហុសឲ្យដាក់តោក្នុងន័យតែស្អប់ពើមហ្នឹងទេគឺឲ្យភិក្ខុទាំងឡាយដតីមើលឃើញហើយប្រាប់ដោយសេចក្តីអនុគ្រោះដោយការយោគយល់ថាណែព្រះអង្គកន្លែងនោះវាមិនអញ្ចឹងទេធ្វើយ៉ាងនេះអាកន្លែងនេះនៅក្នុងសង្គមពុទ្ធសាសនាគេហៅថាតម្លាភាពនៅក្នុងការប្រតិបត្តិហើយនេះចំណុចខ្លីមួយទេដែលគឺយើងបវរណាថ្ងៃចេញភាសាហ្នឹងគឺដើម្បីឲ្យមនុស្សដតីមើលទោសយើងដើម្បីឲ្យយើងកែខ្លួនហើយដើម្បីឲ្យយើងកាន់តែល្អក្នុងការបប្រតិបត្តិកណានេះបានន័យថាការដែលបវរណាថាអញ្ចឹងចុះពាក្យថាបវរណាចុះគឺសម័យខ្លួនបុគ្គលម្នាក់បុគ្គលខ្លួនឯងហ្នឹងនិយាយទៅកាន់ភិក្ខុដតីនៅជុំវិញខ្លួនអញ្ចឹងទេមិនមែនអ្នកដតីមករិះគន់អីភ្លាមទេមិនអញ្ចឹងទេណាទេគឺយើងបើកឱកាសដល់បើកឱកាសកណាបើកឱកាសឲ្យព្រះអង្គដតីហ្នឹងលើកទោសប្រាប់យើងផងថាខ្ញុំធ្វើខុសអីកណាគឺបើហេតុអីបានយើងត្រូវបើកឱកាសយើងសួរអញ្ចឹងទៀតបើយើងប្រើភាសានៅក្នុងសង្គមនេះបានន័យថានៅពេលណាអ្នកកាន់ងារជាមន្ត្រីសាធារណៈអ្នកនោះមិនមែនជាបុគ្គលខ្លួនឯងទៀតទេអ្នកត្រូវបំពេញការងារដើម្បីផលប្រយោជន៍រួមណាបើសិនជាយើងធ្វើមិនត្រូវឲ្យមនុស្សដទៃគេរិះគន់គេចែករំលែកគេថាយើងមកយើងកែទៅល្អហើយក្នុងស្ថាប័នពុទ្ធសាសនាការជ្រើសរើសបួសហ្នឹងការបួសជាព្រះសង្ឃមិនមែនជាការកាតព្វកិច្ចត្រូវតែអញ្ចឹងទេគឺជាការជ្រើសរើសបើសិនជាខ្ញុំមិនអាចធ្វើល្អតាមតួនាទីជាអ្នកបួសនឹងបានទេសូមព្រះអង្គជួយកែខ្ញុំផងដោយសេចក្តីអនុគ្រោះបើសិនជាយើងធ្វើមិនបានល្អ 100% ដឹងហើយធ្វើមិនបានអានឹងជំរើសមួយទៀតគឺគួរតែចេញពីស្ថាប័ននឹងដែរទៅអានេះមិនមែនជាកាតព្វកិច្ចថាត្រូវតែទេគឺជំរើសអញ្ចឹងអាចជំរើសនឹងហើយដែលយើងបើកខ្លួនបើកឱកាសឲ្យព្រះអង្គដតីនឹងកែប្រែយើងចង់បំពេញតួនាទីជាអ្នកបួសថែមទៀតអញ្ចឹងដើម្បីការបំពេញតួនាទីជាអ្នកបួសទៅមុខទៀតល្អប្រសើរយើងបើកឱកាសឲ្យអ្នកដតីមើលយើងណាមើលយើងកែយើងដោយសេចក្តីអនុគ្រោះកណាអរគុណចំពោះបដិប្រគុណព្រមជោតោខឿនសំនៀងដែលបានមានពុទ្ធិកាបញ្យលតាំងពីនិយមន័យហើយនឹងលើកជាឧទាហរណ៍ជាក់ស្ដែងខ្លះដំណើរពាក្យថាតម្លាភាពតាំងពីសម័យពុទ្ធកាលមកប្រកេននឹងចែកជូនលោកអ្នកស្ដាប់ខ្ញុំកណាសូមងាកទៅខាងលោកសុនសនម្ដងវិញសូមព្រះអង្គនឹងបន្តទៅទៀតនៅពេលក្រោយលោកសុនសនបាទជម្រាបសួរបាទសូមជម្រាបសួរដោយដែលលោកបានស្ដាប់ធេរដីការបស់ព្រះគុណព្រហ្មជតោហ៊ឿនសំនៀងបាញ់មិញរួចហើយតាំងពីពាក្យថាតម្លាភាពរហូតដល់ក្នុងសម័យពុទ្ធកាលរហូតមកដល់បច្ចុប្បន្នល្មមមកស្ដាប់បានតើចំណាប់អារម្មណ៍របស់លោកយ៉ាងម៉េចដែរសូមអញ្ជើញមានប្រសាសន៍មកតកតងនឹងតម្លាភាពហ្នឹងលោកអាចនិយាយពីបច្ចុប្បន្នភាពនេះក៏បានការគ្រប់គ្រងប្រសង់នៅក្នុងបរិយាណាចក្រកម្ពុជាយើងដែលចាប់តាំងពីយើងមានពុទ្ធសាសនាមកក៏បានដែរសូមអញ្ជើញបាទសូមអរគុណហើយខ្ញុំបានស្ដាប់យ៉ាងក្បោះក្បាយដែលទីគុណមានពុទ្ធិកាបាញ់មិញគឺថាពេញចិត្តតែម្ដងហើយខ្ញុំកណាក៏សូមបន្ថែមពាក្យមួយទៀតគឺតម្លាភាពដែលពុទ្ធសាសនានឹងបានបង្ហាញដល់សកលលោកនឹងរយៈពេលជិត 3000 ឆ្នាំមកហើយគឺតម្លាភាពមិនមែនត្រឹមតែការគ្រប់គ្រងអ្វីៗដទៃទៀតទេពុទ្ធសាសនានិយាយតម្លាភាពរហូតដល់ទៅខ្លឹមសារនិងអត្ថន័យរបស់ព្រះធម៌
នឹងទៅទៀតខ្ញុំកណាខ្ញុំសូមលើកឧទាហរណ៍តែចេះកាលដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់គង់នៅពេលព្រះអង្គទៅសម្ដែងធម៌ទីណាក៏ដោយនៅពេលដែលចប់ព្រះធម៌អ្នកស្ដាប់តែងតែនិយាយថាល្អណាស់វិសេសណាស់ព្រះអង្គសម្ដែងធម៌នេះប្រៀបបីដូចជាបើកបង្ហាញនៅរបស់ដែលគេគ្រប់ចិត្តអស់កាលជាយូរមកហើយធ្វើឲ្យខ្ញុំកណាឃើញច្បាស់នឹងភ្នែកកន្លែងនេះមានន័យថាម៉េចមានន័យថាធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ពន្យល់ពុទ្ធបរិស័ទអំពីហេតុនិងផលឲ្យពុទ្ធបរិស័ទពិចារណាតាមដំណើររឿងនីមួយអ្វីដែលកើតឡើងតែងតែមានហេតុផលហើយកន្លែងតម្លាភាពនៃខ្លឹមសារនិងអត្ថន័យរបស់ព្រះធម៌នេះមានចែងនៅក្នុងធម្មគុណបើសិនណាយើងសូត្រមើលថាស្វាខាតោភិក្ខវតាធម្មោព្រះធម៌ព្រះពុទ្ធបានសម្ដែងហើយវគ្គទី2គឺយកធម៌ក្នុងមកប្រតិបត្តិហើយវគ្គទី3ប្រតិបត្តិឲ្យបានទទួលផលនឹងតែម្ដងរាល់ព្រះធម៌ដែលព្រះអង្គសម្ដែងប្រាប់ពុទ្ធបរិស័ទព្រះអង្គតែងក្រៅអំពីធម៌ដែលព្រះអង្គសម្ដែងវែកញែកហើយព្រះអង្គបង្ហាញអំពីផ្លូវប្រតិបត្តិបន្ទាប់មកព្រះអង្គទ្រង់ពន្យល់ថាពេលប្រតិបត្តិនឹងរមែងបានផលភ្លាមអត់មានរងចាំកាលទេមានន័យថាធម៌របស់ព្រះអង្គមិនដូចជាធម៌នៅក្នុងសាសនាផ្សេងទេលើកឧទាហរណ៍ព្រហ្មញ្ញសាសនាគេច្រើននិយាយថាធ្វើឥឡូវនេះបានផលនៅជាតិខាងមុខអីនោះហើយទម្លាប់នេះនៅក្នុងពុទ្ធសាសនានៃប្រទេសខ្មែរយើងនៅពេលពិធីបុណ្យម្ដងយើងតែងសង្កេតឃើញអាចារ្យឲ្យពរដល់អ្នកដែលចូលបច្ច័យក្នុងពិធីបុណ្យនឹងថាសូមឲ្យអនាគតសូមឲ្យអាម៉េចអាម៉ាអញ្ចឹងទៅមិនដែលនិយាយអំពីផលនៃការបានទទួលក្នុងបច្ចុប្បន្ននេះទេហើយសាសនាផ្សេងទៀតគ្រិស្តសាសនាក្តីអ៊ីស្លាមសាសនាក្តីក៏ច្រើនតែនិយាយតែផលដែលធ្វើក្នុងពេលនេះវាបានទៅអនាគតជាតិឯនោះវិញពុទ្ធសាសនាលក្ខណៈតម្លាភាពខ្លាំងជាងគេគឺធ្វើថ្ងៃហ្នឹងបានថ្ងៃហ្នឹងអត់រងចាំកាលទេដែលក្នុងបាលីថាអកាលិកោនោះឲ្យផលមិនរងចាំកាលហើយផលដែលបានទទួលពីការធ្វើនោះគឺអាស្រ័យទៅលើទំហំនៃសកម្មភាពដែលធ្វើបើធ្វើហ្នឹងវាមានសកម្មភាពខ្លាំងក្លាមានគុណភាពច្រើនឯផលដែលបានទទួលមកវិញក៏បានខ្លាំងក្លានិងបានច្រើនយ៉ាងណាដើម្បីជាសក្ខីភាពខ្ញុំនិយាយអំពីការធ្វើទានក្នុងពុទ្ធសាសនាថាធ្វើទានភ្លាមនឹងបានផលភ្លាមនឹងតើផលអ្វីទៅដែលបង្ហាញអំពីភាពច្បាស់លាស់នៅក្នុងពុទ្ធសាសនាឬក៏តម្លាភាពនោះមានន័យថាចេះពេលដែលយើងឲ្យទានប្រកបដោយបញ្ញាពិចារណាហេតុផលអំពីថាបុគ្គលដែលយើងត្រូវឲ្យហេតុអីបានយើងចាំបាច់ត្រូវឲ្យទានដល់បុគ្គលនោះទី2បើបុគ្គលនោះបានទទួលទានពីអ្នកដែលផ្ដល់ឲ្យហើយផលអ្នកនោះនឹងបានអ្វីមកវិញនៅពេលដែលពិចារណាយ៉ាងល្អិតល្អន់ហើយក៏ឲ្យទាននឹងទៅអ្នកទទួលនោះគឺថាយើងមានចិត្តសប្បាយរីករាយអានឹងឯងដែលជាផលរបស់ទានដែលបានធ្វើក្នុងបច្ចុប្បន្នការធ្វើទានបានផលក្នុងពេលក្នុងបច្ចុប្បន្នខ្ញុំលើកឧទាហរណ៍អ្នកសិក្សារៀនសូត្រក៏ដូចគ្នាគឺថាបើរៀនប្រកបបជាមែនគឺបានផលមែនអ្នកធ្វើកសិកម្មពាណិជ្ជកម្មអីជាដើមគឺថាធ្វើភ្លាមនឹងបានផលភ្លាមនោះឯងនេះឆ្លុះបញ្ចាំងអំពីតម្លាភាពនៅក្នុងពុទ្ធសាសនាខ្ញុំកណាខ្ញុំចាប់ផ្លឹកអំពីការគ្រប់គ្រងទៅវិញបាទនឹងតកតងនឹងការគ្រប់គ្រងរបស់ពុទ្ធសាសនាវាជាលក្ខណៈប្លែកពីការគ្រប់គ្រងដែលសពថ្ងៃហ្នឹងគេបានអនុវត្តដែលគុណបានមានពុទ្ធិកាលអត់ហើយខ្ញុំកណាក៏សូមបន្ថែមតិចថាពុទ្ធសាសនាគ្រប់គ្រងបែបផ្លូវចិត្តឬក៏គ្រប់គ្រងទៅតាមគុណតម្លៃខ្ពង់ខ្ពស់របស់អ្នកដែលព្រះអង្គត្រូវគ្រប់គ្រងដោយព្រះអង្គមានពុទ្ធិកាមិញហើយថាព្រះសម្មាសម្ពុទ្ធមានអក្សសាវៈសំខាន់2គឺព្រះសារីបុត្រប្រមុខលានលក្ខគឺថាការគ្រប់គ្រងដែលទទួលបានប្រសិទ្ធផលពិតគឺជាការគ្រប់គ្រងខាងផ្លូវចិត្តគឺការគ្រប់គ្រងខាងផ្លូវចិត្តគឺព្រះអង្គលើកទឹកចិត្តអ្នកអនុវត្តនឹងឲ្យបំពេញនៅ
កាតព្វកិច្ចរបស់ខ្លួនឲ្យបានទទួលជោគជ័យនេះហើយគឺជាការគ្រប់គ្រងមួយដែលយើងសពថ្ងៃគួរតែយកមកសាកល្បងមើលហើយតាមដែលខ្ញុំកណាខ្ញុំបានសង្កេតអ្នកដែលគ្រប់គ្រងតាមផ្លូវចិត្តបើនិយាយខាងពុទ្ធសាសនាឃើញសម្ដេចព្រះសង្ឃដាឡៃឡាម៉ាដែលជាប់ឈ្មោះថាជាអ្នកគ្រប់គ្រងអ្នកខាងក្រោមហ្នឹងតាមផ្លូវចិត្តហើយបើនិយាយពីក្រុមហ៊ុនអ្នករ៉ូស៊ីហ្នឹងឃើញក្រុមហ៊ុន Toyota តាមប្រវត្តិក្រុមហ៊ុនហ្នឹងគឺថាគ្រប់គ្រងបុគ្គលិកខាងក្រោមហ្នឹងគ្រប់គ្រងបែបផ្លូវចិត្តទៅវិញលើកឧទាហរណ៍ថាប្រសិនណាបើជាបុគ្គលិកឈឺថ្កាត់អីចឹងទៅគឺថាមេគ្រប់គ្រងនៃក្រុមហ៊ុននោះទៅដល់ផ្ទះអ្នកដែលឈឺកម្មករឬក៏បុគ្គលិកដែលឈឺទៅផ្ទះផ្ទាល់តែម្ដងហើយគឺថាសម្ដែងនៅភាពស្និទ្ធស្នាលជាមួយអ្នកខាងក្រោមហាក់បីដូចជាបងប្អូនរបស់ខ្លួននេះគឺជាចំណុចសំខាន់មួយដែលការគ្រប់គ្រងតាមផ្លូវចិត្តនឹងរមែងបានទទួលផលល្អបន្តទៅទៀតព្រះសម្មាសម្ពុទ្ធរបៀបគ្រប់គ្រងនៅក្នុងសាសនាព្រះអង្គគឺខុសប្លែកពីសាសនាឬក៏សង្គមដទៃទៀតនៅត្រង់មានដំណាក់កាលគឺព្រះអង្គគ្រប់គ្រងមានចាប់ដំបូងឡើយពេលព្រះអង្គបានត្រាស់ដឹងគឺព្រះអង្គគ្រប់គ្រងព្រះសង្ឃដោយព្រះអង្គឯងគឺថាបន្ទាប់មកគឺឃើញថាសមត្ថភាពរបស់ព្រះសង្ឃក៏មានបរិមាណនិងគុណភាពខ្លាំងឡើងព្រះអង្គទ្រង់នាំម្ដងមិនគ្រប់គ្រងផ្ទាល់ដោយព្រះអង្គឯងនេះគឺនាំខ្ញុំសូមលើកឧទាហរណ៍ចំណុចខាងលើដែលបាននិយាយហើយនេះព្រះអង្គគ្រប់គ្រងផ្ទាល់លើកឧទាហរណ៍បើសិនណាជានរណាចង់បួសដំបូងឡើយព្រះអង្គបួសដោយខ្លួនឯងបើពំបួសកុលបុត្រនឹងដោយខ្លួនព្រះអង្គតែម្ដងហើយបន្ទាប់មកទៀតមានប្រសង់ច្រើនហើយហ្នឹងគឺថាព្រះអង្គដូរពីការគ្រប់គ្រងខ្លួនព្រះអង្គឲ្យទៅជានាំទៅវិញគឺឧទាហរណ៍បើមានកុលបុត្រណាមកបួសព្រះអង្គតែងប្រាប់សាវករបស់ព្រះអង្គដូចជាព្រះសារីបុត្រដូចជាប្រមោគលានជាដើមឲ្យបំបួសកុលបុត្រនោះឯងលុះត្រាព្រះសង្ឃមានសមត្ថភាពកាន់តែខ្លាំងក្លាទៅហើយចំនួនព្រះសង្ឃក៏កាន់តែច្រើនទៅការគ្រប់គ្រងតាមបែបពីរខាងលើពុំអាចផ្ដល់នៅប្រសិទ្ធផលខ្លាំងក្លាទេពេលនោះហើយព្រះអង្គទ្រង់ផ្ទេរភារកិច្ចទាំងស្រុងឲ្យសង្ឃធ្វើតែម្ដងហើយក្នុងការផ្ទេរនោះគឺថាព្រះបរមគ្រូជាម្ចាស់ព្រះអង្គទ្រង់មានសាវកសំខាន់ចំនួន80អង្គហើយទាំង80អង្គហ្នឹងគឺព្រះបរមគ្រូជាម្ចាស់ហ្នឹងទ្រង់តែងតាំងថាជាសាវកអេតតកៈមានន័យថាកម្ពូលម្ដងមាន80អង្គហ្នឹងឯងដែលជួយធ្វើកិច្ចការគ្រប់គ្រងសង្ឃក្នុងព្រះពុទ្ធសាសនានឹងឲ្យប្រព្រឹត្តទៅបានប្រសើរបាទសូមអរគុណបងបាទអរគុណលោកសុនសនហើយខ្ញុំកណាសូមងាកទៅព្រះអង្គព្រមជោតតោហ៊ឹមសំនៀងជាថ្មីម្ដងទៀតព្រះអង្គជ្រាបហើយអស់លោកអ្នកស្ដាប់ក៏បានជ្រាបហើយដែរថាប្រទេសកម្ពុជាយើងកាន់ព្រះពុទ្ធសាសនាគោរពព្រះពុទ្ធសាសនាមករាប់ពាន់ឆ្នាំមកហើយបាទតើការគ្រប់គ្រងតាមបែបព្រះពុទ្ធសាសនាសង្ឃក្នុងសង្ឃនៃព្រះរាជាណាចក្រកម្ពុជានេះក្តីឬក៏ការគ្រប់គ្រងតាមបែបពុទ្ធសាសនានឹងមានលើកយកទ្រឹស្ដីតាណាខ្លះតាក់ទងទៅនឹងការគ្រប់គ្រងខាងអាណាចក្រនឹងដែរទេឬក៏បើមិនទាន់មានទេព្រះអង្គអាចមានពុទ្ធិកាបញ្ជាក់ដកស្រង់ចំណុចតាណាខ្លះដើម្បីបានជាមេរៀនឬក៏ជាទ្រឹស្ដីសម្រាប់ឲ្យលោកអ្នកមានការគ្រប់គ្រងជំនាន់ក្រោយបច្ចុប្បន្ននេះបានអនុវត្តតាមផងគណាសូមអរគុណហើយក៏អរគុណដល់ញោមនៅបាត់ដំបងញោមសំសនក៏ដែលបានលើកល្អតាក់ទងជាមួយនឹងការអនុវត្តកិច្ចកម្មការអនុវត្តនៅក្នុងសម័យព្រះពុទ្ធជាម្ចាស់ក៏ដូចជាការអនុវត្តបន្តទៀតនៅក្នុងបច្ចុប្បន្ននេះហើយក៏បានប្រៀបធៀបក៏អញ្ចឹងនៅក្នុងប្រទេសខ្មែរយើងនេះយើងបានកាន់ព្រះពុទ្ធសាសនានឹងក៏ច្រើនសម័យកាលណាស់ហើយក៏ប៉ុន្តែការប្រតិបត្តិរបស់យើងឲ្យថាត្រឹមត្រូវទៅតាមគោលនៃព្រះពុទ្ធជាម្ចាស់គោលធម៌ដែលព្រះពុទ្ធជាម្ចាស់លោកអនុវត្តលោកបានបញ្ញត្តិមកសម្ដែងមកទ្រង់ទូនមានឲ្យយើងទាំងអស់គ្នាធ្វើនោះគឺនៅមានកម្រិតខ្លាំងមែនទែនបងហ្នឹងមិនមែនបានន័យថាព្រះពុទ្ធមិនបានសម្ដែងទេបងគឺព្រះពុទ្ធលោកបានសម្ដែងឧទាហរណ៍លើកអំពីនាយកធម៌បរិយធម៌សម្រាប់មេដឹកនាំគឺព្រះអង្គលោកសម្ដែងហើយនិយាយអំពីការគ្រប់គ្រងវត្តក៏ព្រះអង្គលើកសម្ដែងអំពីការ
សារ៉ានីយធัวក៏ព្រះអង្គលើកសម្ដែងថាត្រូវដឹកនាំនឹងត្រូវធ្វើយ៉ាងម៉េចទៅប្រធារៈអ្នកអង្គុយនៅមុននឹងត្រូវមានកាតព្វកិច្ចអីតួនាទីអីត្រូវនិយាយយ៉ាងម៉េចគឺព្រះអង្គបង្ហាញទាំងអស់នៅក្នុងការងារដឹកនាំនឹងហើយរហូតដល់ព្រះអង្គបានបង្ហាញអំពីរបៀបនៃការចែករំលែកផលប្រយោជន៍នៃការអនុវត្តបានន័យថានៅពេលណាដែលសង់នៅព្រមព្រៀងគ្នាមិនមែនត្រឹមតែអនុវត្តជុំគ្នាទេគឺចែករំលែកលៀបសក្ការៈផលប្រយោជន៍ទាំងរួមគ្នាឧទាហរណ៍មួយដូចជាការបុណ្យកឋិនដែលញាតិញោមពុទ្ធបរិស័ទធ្វើហ្នឹងគឺជាអានិសង្សដែលភិក្ខុសង្ឃនៅក្នុងអារាមនោះត្រូវទទួលដោយអំណាចនៃសេចក្តីល្អដោយអំណាចនៃការបដិបត្តិដ៏ល្អជុំគ្នាហើយហ្នឹងគឺមានតែភិក្ខុនៅក្នុងវត្តនឹងឯងដែលអាចមានសិទ្ធិទទួលអាហ្នឹងគឺជារង្វាន់លើកទឹកចិត្តចែកផលលៀបគ្នាក្នុងស្ថាប័នពុទ្ធសាសនានឹងអាហ្នឹងនិយាយសាមញ្ញចុះបងកណាយើងថាបុណ្យកឋិននឹងអាហ្នឹងគឺជាបុណ្យជាលៀបសក្ការៈសម្រាប់សង្ឃដែលព្រះអង្គបង្កើតឡើងដើម្បីជារង្វាន់លើកទឹកចិត្តក្រោយពីបដិបត្តិដ៏តឹងរឹងក្រោយពីការងារដ៏ល្អបរិសុទ្ធហើយហ្នឹងគឺលើកទឹកចិត្តឲ្យព្រះសង្ឃថាណែលៀបសក្ការៈដែលកើតឡើងគឺដោយអំណាចនៃសេចក្តីល្អបរិសុទ្ធការងារបំពេញល្អហើយពោលគឺការបដិបត្តិនៅក្នុងផ្លូវសិលសមាធិនិងបញ្ញាដ៏បរិសុទ្ធ3ខែមកនេះគឺរង្វាន់ចុងក្រោយ8ខែមកទៀតឬក៏9ខែមកទៀតនេះគឺសម្រាប់បុណ្យកឋិនហ្នឹងឯងអញ្ចឹងនេះជាឧទាហរណ៍មួយការចែកផលលៀបការចែកសេដ្ឋកិច្ចគ្នាការចែកលៀបសក្ការៈនៅក្នុងទស្សនៈពុទ្ធដែលហៅថាតម្លាភាពមិនមែនត្រឹមតែបដិបត្តិទេគឺចែករំលែកអញ្ចឹងកន្លែងនេះយើងក្នុងពុទ្ធសាសនាយើងមាននៅក្នុងការចែករំលែកនេះយើងឃើញប៉ុន្តែការចែករំលែកឲ្យទូលំទូលាយនិងត្រឹមត្រូវពិតប្រាកដហ្នឹងវានៅតែជាសំណួរមួយច្រើនដែរបងឧទាហរណ៍មួយថាការបែងចែកកុដិសាលាអារាមដែលពុទ្ធជាម្ចាស់លោកសម្ដែងមកអញ្ចឹងពេលខ្លះយើងមិនទាន់បានចែករំលែកនៅឡើយទេហ្នឹងមួយហើយមួយទៀតនោះការរៀបចំរចនាសម្ព័ន្ធនិងការទទួលខុសត្រូវពេលខ្លះគឺនៅក្នុងវត្តមួយថ្នាក់ដឹកនាំមួយហ្នឹងគឺមិនទៅបានសួរអំពីថាតើខ្លួនមានគុណធម៌និងសមត្ថភាពអីខ្លះដឹកនាំទេអញ្ចឹងពុទ្ធលោកមិនមែនឲ្យយើងត្រឹមតែដឹកនាំគេថាខ្ញុំបានតំណែងចៅអធិការបានតំណែងធំទេពុទ្ធលោកឲ្យមើលសមត្ថភាពនិងគុណធម៌សំបីតែព្រះអង្គនឹងបួសយូរឆ្នាំហើយក៏ដោយក៏អត់មានសមត្ថភាពអត់មានគុណធម៌ព្រះអង្គក៏មិនលើកតម្កើងអញ្ចឹងក្នុងខ្សែពុទ្ធសាសនាយើងគួរតែគិតកន្លែងហ្នឹងគុណភាពនិងគុណធម៌សមត្ថភាពនិងគុណធម៌តើយើងនៅក្នុងការរៀបចំដឹកនាំពុទ្ធសាសនាគ្រប់ឋានានុក្រមហ្នឹងពីលើដល់ក្រោមហ្នឹងភាគច្រើនហ្នឹងយើងចង់បានតំណែងណាប៉ុន្តែយើងអត់ទៅសួរថាតើយើងមានគុណធម៌អីដើម្បីឲ្យមនុស្សពេញចិត្តពេញថ្លើមជាមួយនឹងភាវៈខ្លួនជាអ្នកគ្រប់គ្រងដឹកនាំនៅទីនោះអត់ទៅសួរថាតើយើងមានសមត្ថភាពអីដែលធ្វើឲ្យទីនោះវាល្អជាងមុនដែលមិនទាន់មានយើងអាហ្នឹងយើងអត់ទៅចេះសួរទេហើយឯងដែលអាត្មាចង់និយាយថាវាមិនទាន់ទៅតាមគោលការណ៍របស់ព្រះសម្មាសម្ពុទ្ធដែលឲ្យយើងមើលថាមានគុណធម៌គឺការមានសិលមានសមត្ថភាពគឺការចេះទទួលស្គាល់នៅការងារដឹកនាំរៀបចំឆ្លាតវាងវៃក្នុងកិច្ចកម្មសាសនាផងកិច្ចកម្មគ្រប់គ្រងនឹងផងអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចមួយដែលយើងទាំងអស់គ្នាមើលឃើញហើយយើងក៏ទទួលស្គាល់ដែរថាក្រោយពីសម័យមួយដល់ខ្វះងងឹតមកពុទ្ធសាសនាយើងកាត់ធ្លាក់ដល់បាន0តែម្ដងប៉ុន្តែឥឡូវនេះ30ឆ្នាំជាងហើយយើងមានអាត្មានិយាយថាមានប្រសងចំនួនក្រោយក្មេងៗដែលលោកពូកែចេះដឹងសិក្សាខ្ពង់ខ្ពស់បណ្ឌិតអនុបណ្ឌិតមកក្នុងនិងក្រៅប្រទេសសុទ្ធតែជាធនធានធំយើងគួរតែចាប់ផ្ដើមពិចារណាលៃលោកទៅតើយើងអាចប្រើប្រាស់ធនធានទាំងអស់នោះឲ្យជ្រោមជ្រែងស្ថាប័នពុទ្ធសាសនាយើងឲ្យអស់ពីលទ្ធភាពនិងសមត្ថភាពរបស់ព្រះអង្គដែរឬអត់បងនឹងមិនត្រឹមតែរឿងធម៌វិន័យទេណាព្រោះតកតោមួយនឹងទស្សនវិជ្ជានៅក្នុងសង្គមជាក់ស្ដែងផងដែរធានដែលយើងមានតិចហ្នឹងសូមឲ្យប្រើប្រាស់ហើយឲ្យបានត្រឹមត្រូវហើយមួយទៀតខ្ញុំកណ្ដាលស្វាចង់បញ្ជាក់ដែរហ្នឹងគឺថាជាច្រើនបំផុតយើងនិយាយអំពីតម្លាភាពគឺវាឆ្លើយឆ្លងជាមួយនឹងទស្សនៈពុទ្ធដែលលោកសម្ដែងអំពីសិលតម្លាភាពហ្នឹងគឺវាស្មើនឹងតម្លៃរបស់សិលនៅក្នុងពុទ្ធសាសនាហ្នឹងបានន័យថាវិន័យកិត្តក្រមច្បាប់ហើយឆ្លុះបញ្ចាំងអប់រំទូនមានធ្វើឲ្យកាន់តែល្អមនុស្សដែលមានសិលធ្វើឲ្យមនុស្សទាំងឡាយទាំងពួងអស់ក្តីសង្ស័យមានសិលធ្វើឲ្យមនុស្សទាំងឡាយទាំងពួងនឹងជ្រះថ្លាទោះតែមានសិលធ្វើឲ្យមនុស្សទាំងឡាយទាំងពួងនោះគឺពេញចិត្តពេញថ្លើមនឹងប្រតិបត្តិឲ្យចូលរួមជាមួយអញ្ចឹងនៅក្នុងសង្គមនេះក៏ដូចគ្នាដែលមនុស្សដែលចេះធ្វើខ្លួនឲ្យមានតម្លាភាពគឺជាតម្រូវការបំផុតសម្រាប់មនុស្សសង្គមយើងគ្រប់គ្នាទាំងអស់
bạn ấy tha cái mơ khơi bao luôn thành ấy gì ấy này phơi ấy sầm rách chất ấy từ tua có trời ấy cứ oi này là tây cái đăng cái mơ cái khơi công trôi chất phơi vây liệt băng cầm băng liệt băng nâng hơi đây chia là bạch cái con là bọc mà nụ bạch cái con nâng hơi để phơi mà nụ căn tại bắt chấm mưa tục chất căn tại miền bị bắt căn tại miền Pành Hà không dùng cung không cá đặng năm ấy cái đòi cứ đòi xa tại dương mình smart trắng đòi xa thì dương mình bao chấm hó đòi xa thì dương mình oi kê đi quần mình oi kê thả chân cái này ní tầm la phiếp nông sừng cúng dương trai từ ngõ khía nông của Phật giáo hao tháng miền sờ cái này để ắt miền sờ vì bắt mũi tiết cứ trong thầy dương vừa không dương mình bò để sót dương mình ạt ấm về cái này nó chặt đầu miền là bạch cái còi mình từ tua của trời mình là gì cả vật trôi chất của họ bọc phẳng chẳng vì bằng cao nước cướp pui để phơi mà nô nâng lên hiên lên miền sầm mặt phiếp là gì cả vật là gì rừng vật từ tua cao trâu vật tại sao ấy cứ ắt miền sờ miền phiếp bò để sót chìa khúc phèn đầy trôi trong sầm mặt phiếp luôn ai thì chẳng miền là pra là bảy và cách coi là hô tư sập chất ao luôn ai rồi chất mình là tôi có trâu mình nhé thôi ao sùng cung từng mua nâng miên bị bắt đời xa tên là bảy cách coi nâng cam mình là tôi có trâu nâng cam mình bao nhiêu ho là bỏ dương nè chẳng hay ní chỉ bị bắt nguồn được nông của Phật giáo nà u tí ho môi tha bị khổ u tí ho chẳng nhóm có nào như muốn tôi không mùi bắt từ tôi có trâu tập luôn anh không thế sập chất vô là bảy cách coi nâng ao nhất là tí chưa tập luôn anh mình không hai ao nhất là tí cơm trổ prai giúp ta đâm bay phần cát nâu ca choประกัน CMC ឬក៏មិនទទួលត្រូវក្នុងភាវៈខ្លួនឯងជាអ្នកបួសបើយើងអត់ធ្វើខុសយើងនិយាយមកនៅកន្លែងណាយើងធ្វើអីកុំយករឿងមួយទៅបូករឿងមួយទៀតរឿងសង្គមនេះវាច្រើនណាស់យើងអត់អាចដោះស្រាយទាំងអស់បានទេប៉ុន្តែយើងត្រូវទទួលខុសត្រូវថាអ្វីដែលយើងធ្វើសកម្មភាពយើងធ្វើអ្វីដែលយើងមិនបានធ្វើសកម្មភាពយើងមិនបានធ្វើក្នុងនាមខ្លួនយើងជាអ្នកបួសម្នាក់បានន័យថាពេលខ្លះដោយសារតែការគ្មានសិលជាភពផែនដីនឹងហើយដែលធ្វើឲ្យយើងបង្កើតវិបត្តិហើយវិបត្តិទៀតបញ្ហាទៀតក្នុងស្ថាប័នcủaពុទ្ធសាសនាយើងគឺអត់បានយកសិលជាទីពឹងទេហ្នឹងខ្លាញ់និយាយខ្លីថាអត់ទៅយកសិលជាទីពឹងអត់ទៅចេះយកសិលជាទីសក្ការៈជាទីពឹងសម្រាប់ដោះស្រាយបញ្ហារឿងពិតនៅក្នុងស្ថាប័នcủaពុទ្ធសាសនាទេច្រើនតែយកខ្សែបកពួកមនុស្សដទៃមកទីពឹងអត់ដែលយកសិលជាទីពឹងទេអានឹងហើយជាវិបត្តិធ្ងន់ធ្ងរបើយើងយកសិលជាទីពឹងយកសេចក្តីបរិសុទ្ធល្អកាយល្អវាចាជាទីពឹងសាសនានេះក៏ល្អខ្លួនយើងក៏ល្អសង្គមយើងក៏ល្អដោយសារតែយើងយកសិលជាទីពឹងអានឹងក្នុងសាសនានឹងក៏បាត់ទៅដែរហើយវិបត្តិនៅក្នុងសង្គមវិញវិបត្តិនៅក្នុងសង្គមគឺវិបត្តិនៅក្នុងសង្គមថាមនុស្សយើងដែលអត់ទៅចេះទទួលខុសត្រូវក្នុងការងារសង្គមនឹងគឺបាត់បង់តម្លាភាពគណៈបាត់បង់តម្លាភាពគឺមិនចូលចិត្តទទួលបញ្ហាទទួលខុសត្រូវលើការងារខ្លួនឯងទេចូលចិត្តលាក់បាំងការពិតចូលចិត្តបង្កបកពួកដើម្បីលុបបាំងនៅរឿងពិតជាតិពិតបញ្ហាពិតហើយនិយាយមិនពិតធ្វើការមិនពិតកុហកអ្នកដទៃកុហកខ្លួនឯងកុហកអ្នកដទៃកុហកសង្គមរហូតដល់កុហកប្រទេសជាតិទាំងមូលក៏ដោយគ្នាដោយសារមនុស្សនឹងអត់មានគុណធម៌មួយហៅថាតម្លាភាពគឺដាក់ខ្លួនឯងជាទីឆ្លោះបញ្ចាំងឲ្យអ្នកដទៃជាអ្នកឆ្លោះមើលថាតើឯងសខ្មៅវាងងឹតកន្លែងណាវាមិនល្អកន្លែងណាអាកន្លែងហ្នឹងដែលបាត់តម្លាភាពហ្នឹងធ្វើឲ្យបុគ្គលម្នាក់មានល្បិចទៅជាល្បិចកិច្ចកលនយោបាយល្បិចកិច្ចកលផលប្រយោជន៍ទៅជាបកពួកនិយមដើម្បីការពារកំហុសរបស់ខ្លួនដើម្បីលាក់បាំងនៅភាពខ្មៅងងឹតរបស់ខ្លួនហ្នឹងឯងអញ្ចឹងបានវិបត្តិនៅក្នុងសង្គមវិបត្តិនៅក្នុងប្រទេសជាតិហ្នឹងវាអត់អាចដោះស្រាយបានទេដោយសារបុគ្គលមិនបើកចំហមិនទទួលការពិតមិនបើកកន្លែងងងឹតឲ្យអ្នកដទៃមើលឃើញអញ្ចឹងស្ថានភាពសាសនាក៏ដូចគ្នាពិខុគ្មានសិលលាក់បាំងការពិតនៅក្នុងស្ថានភាពសង្គមបុគ្គលអត់មានសេចក្តីល្អអត់មានភាពបរិសុទ្ធក៏បាត់បង់ការពិតលទ្ធផលចុងក្រោយគឺវិបត្តិគ្រោះថ្នាក់វិបត្តិដែលគ្មានទីបញ្ចប់ដោយសារមនុស្សជាអ្នកបង្កើតខ្លួនឯងដោយសារមិនយកសេចក្តីល្អបរិសុទ្ធដោយសារមិនយកសិលជាទីពឹងនឹងឯងបងគណាប្រគុណចំពោះដែលការបញ្យល់របស់ក្បាយរបស់ព្រះអង្គហើយខ្ញុំកណាសូមងាកទៅកាន់លោកសុនសនម្ដងទៀតលោកសុនសនបាទទាំងលោកទាំងខ្ញុំសុទ្ធតែជាអ្នកធ្លាប់ចូលបួសជាសាមណេរជាភិក្ខុក្នុងពុទ្ធសាសនាអស់រយៈពេលយូរដែរអញ្ចឹងយើងក៏អាចដឹងយល់ខ្លះអំពីការគោរពប្រតិបត្តិតាមបែបពុទ្ធសាសនាខ្ញុំចង់សុំឲ្យលោកលើកបានទេក្នុងពុទ្ធសាសនានឹងចំពោះភិក្ខុច្រើនប្រើពាក្យមួយថាមានការសម្ដែងអាបត្តិ
ខ្ញុំចង់ឲ្យលោកបញ្យល់ពីពាក្យថាសម្ដែងអាបត្តិនឹងយ៉ាងម៉េចអានឹងក្នុងពេលដែលយើងប្រព្រឹត្តអនុវត្តរាល់ថ្ងៃរាល់ព្រឹកនឹងពេលដែលជួបជុំពិខុផងគ្នានឹងយើងត្រូវសម្ដែងភាពស្មោះត្រង់រវាងគ្នានឹងគ្នាទៅវិញទៅមកអញ្ចឹងឬក៏យ៉ាងណាសូមបញ្ជាក់ទៅនឹងបន្តិចបាទបាទអរគុណប៉ុន្តែខ្ញុំសូមទុកសំណួរនឹងក្រោយសិនហើយសូមនិយាយពីខាងដើមមកបន្តិចខ្ញុំនិយាយអំពីតម្លាភាពក្នុងការគ្រប់គ្រងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ដូចខ្ញុំគណៈខ្ញុំបាននិយាយឲ្យការគ្រប់គ្រងតាមបែបព្រះពុទ្ធគឺគ្រប់គ្រងចិត្តគំនិតនិងការគ្រប់គ្រងសតិអារម្មណ៍របស់អ្នកខាងក្រោមព្រះសារីបុត្រលោកជាអក្សសាវកស្ដាំហើយលោកមានព្រះបញ្ញាគឺថាខ្លាំងក្លាជាងសាវកទាំងអស់មានន័យថាពីសម័យនោះបន្ទាប់ពីព្រះពុទ្ធមកគឺព្រះសារីបុត្រហ្នឹងហើយដែលលោកមានបញ្ញាច្រើនព្រះបរមគ្រូជាម្ចាស់ព្រះអង្គទ្រង់បើកឱកាសក្នុងការគ្រប់គ្រងពុទ្ធសាសនាគឺថាព្រះអង្គទ្រង់បើកឱកាសឲ្យព្រះសារីបុត្របំពេញកាតព្វកិច្ចរបស់លោកក្នុងនាមជាអ្នកប្រាជ្ញនៅក្នុងសម័យនោះគឺថាបើគិតជាស្នាដៃហើយនឹងប្រវត្តិរបស់ព្រះសារីបុត្រក្រៅពីព្រះអង្គបានរៀបចំធម៌វិន័យដែលជាជំនួយព្រះសម្មាសម្ពុទ្ធហើយព្រះអង្គក៏ទ្រង់បានរៀបចំធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងឲ្យទៅជាពួកទៅជាកងទៅជាក្រុមទៅជាស្អីយ៉ាងជាដើមឡើងទៅគឺថាដោយសារតែព្រះអង្គបរិនិព្វានចង់និយាយតាមភាសាយើងសប្តាហ៍តែបរិនិព្វានលឿនពេកក៏ការរៀបចំព្រះធម៌តាមពួកតាមក្រុមហ្នឹងក៏មិនទាន់បានចប់ផងព្រះអង្គក៏ទ្រង់ចូលនិព្វានទៅហើយឈានឱកាសនេះយើងគិតអំពីអាណាចក្រឬក៏ពុទ្ធចក្រនៅក្នុងប្រទេសកម្ពុជាយើងនេះវិញម្ដងយើងជាកុលបុត្រឬក៏ជាសាវករបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូជាម្ចាស់ព្រះអង្គទ្រង់បង្ហាញផ្លូវឲ្យយើងឃើញហើយគឺថាពុទ្ធប្រវត្តិឬក៏ប្រធមវិន័យចាត់ថាជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងឲ្យយើងពិនិត្យមើលថាលក្ខណៈត្រង់ណាដែលយើងអាចយកមកប្រតិបត្តិបានខ្ញុំចង់និយាយអញ្ចេះទេដូចជាដែលគុណមានពុទ្ធិកាមិញឯធនធានប្រសង់ស្រុកខ្មែរយើងសពថ្ងៃមិនមែនតិចទេបើគិតពីចំនួនព្រះអង្គដែលបានសញ្ញាបត្រថ្នាក់បណ្ឌិតឬក៏អនុបណ្ឌិតជាដើមច្រើនណាស់បើប្រៀបធៀបពីជំនាន់ខ្ញុំកណាហ្នឹងច្រើនជាងជំនាន់ខ្ញុំកណាទៅទៀតប៉ុន្តែប្រដេជគុណអ្នកប្រាជ្ញទាំងអស់នោះតែទៅជាបញ្ចេញសមត្ថភាពរបស់ព្រះអង្គដើម្បីជួយអភិវឌ្ឍពុទ្ធសាសនានៅសង្គមដូចជាធ្វើទៅមិនរួចមិនដឹងជាយ៉ាងម៉េចទេណាកណាក៏ឆ្ងល់ដែរណាហើយមួយយ៉ាងបើតាមព្រះអង្គដែលបានទទួលសញ្ញាបត្រក្រោយមកថាជាចំនួនក្រោយអ្នកប្រាជ្ញចំនួនមុននៅរស់សន្ធឹកដូចជាបដិជគុណយុហុតបដិជគុណទូចរិទ្ធអីជាដើមឡាក់លោកសិតតែអ្នកប្រាជ្ញចំនួនដើមតែលោកពុំអាចបញ្ចេញនៅគំនិតឬក៏ទស្សនៈរបស់ព្រះអង្គក្នុងការជួយអភិវឌ្ឍពុទ្ធសាសនារបស់យើងបានមិនដឹងជាយ៉ាងម៉េចហើយដូចជាគុណមានពុទ្ធិកាអញ្ចឹងគឺថាព្រះអង្គតំណែងធំហ្នឹងបានតឡើងតំណែងខ្ពស់ធំប៉ុន្តែអត់មានចំណេះខ្ញុំកណាលើកឧទាហរណ៍ទៅពីកាលពី3ឆ្នាំមុនមានសម្ដេចមួយព្រះអង្គមានងាររាជាគណៈថ្នាក់ទូទេសនាខុសស្រឡំខុសក៏ខ្ពស់លោកនិយាយពីទេវតាពីអីណាតាក់ទងនឹងមនុស្សលោកខុសស្រឡំមើលឃើញអស់ហើយខុសនោះមិនមែនខុសត្រឹមទេខុសទាំងវិធីសាស្ត្រខុសទាំងតាមបែបព្រះធម៌វិន័យនឹងទៅទៀតមានន័យថាធំតែមុខងារតែចំណេះនៅទៀតហើយខ្ញុំឆ្លៀតឱកាសហ្នឹងក៏សូមឲ្យព្រះអង្គធំខាងផ្នែកពុទ្ធសាសនាមេត្តាប្រើប្រសង់ដែលជាអ្នកប្រាជ្ញនឹងឲ្យជួយក្នុងការពង្រីកពង្រឹងព្រះពុទ្ធសាសនានឹងឲ្យវាខ្លាំងក្លាឡើងមើលគឺថាពេលដែលមិនឲ្យតម្លៃប្រសង់ដែលជាអ្នកប្រាជ្ញទាំងនោះធ្វើឲ្យប្រសង់ទាំងនោះអស់គេហៅថាខូចទឹកចិត្តក៏សឹកទៅធ្វើកាយណាយណីទៅឬក៏បំចឹងទេក៏មិនធ្វើអីដើម្បីប្រយោជន៍សាសនាប្រយោជន៍សង្គមគឺធ្វើកម្រិតតែទួចស្ដួយស្ដាងដូចទីគុណម្ចាស់ដែលមានពុទ្ធិកាជាមួយខ្ញុំកណានេះជាដើមដល់លោកធ្វើកិច្ចការធំបានធ្វើតែកិច្ចការតូចទៅជួយសង្គមហើយនឹងសាសនាអញ្ចឹងហើយជាការល្អគួរធ្វើតម្រាប់តាមព្រះសម្មាសម្ពុទ្ធដោយលើកដំកើងព្រះសង្ឃដែលជាអ្នកប្រាជ្ញឬក៏ហោះដែលជាអ្នកប្រាជ្ញធ្លាប់បានបួសក្នុងពុទ្ធសាសនាឲ្យបម្រើពុទ្ធសាសនាដោយផ្ដល់នាទីឬក៏ងារកន្លែងណាមួយ
ហើយខ្ញុំកណាខ្ញុំគិតថាប្រសង់ឬក៏ក្រហមដែលសឹកទៅហើយហ្នឹងណាជួយកិច្ចការសាសនាប្រកាសជាមិនចង់បានផលកម្រៃឲ្យលើសអំពីអ្វីដែលលោកឬក៏ព្រះអង្គនឹងត្រូវការទេអញ្ចឹងគួរណាស់តែលើកតម្កើងអ្នកប្រាជ្ញជាប្រសង់ហ្នឹងឲ្យជួយកិច្ចការសង្គមមួយទៀតកាលពីចំនួនមុនគឺចំនួនព្រះបាទអង្គឌួងតាមដែលឯកសារដែលខ្ញុំកណាស្រាវជ្រាវអស់រយៈពេល3ឆ្នាំនិយាយអំពីពុទ្ធសាសនានៅក្នុងសម័យព្រះបាទអង្គឌួងហើយឯកសារហ្នឹងខ្ញុំកណាបានសរសេរនៅក្នុងសៀវភៅមួយឈ្មោះហៅថាការអភិវឌ្ឍសង្គមតាមបែបពុទ្ធសាសនាដែលសម្ព័ន្ធពុទ្ធសាសនិកនិងសង្គមខ្មែរហ្នឹងបានបោះផ្សាយជាច្រើនពាន់ក្បាលហើយបានប្រកេនតាមវត្តនឹងមួយចំនួនហើយក៏ជូនដល់សិក្ខាកាមនិងអ្នកស្រុកខ្លះក៏មួយចំនួនដែរគឺនិយាយថាអញ្ចេះវត្តសម័យនោះមានតួនាទីដូចជាមិនដូចនៅក្នុងសម័យនេះទេគណៈកម្មការវត្តនៅក្នុងសម័យព្រះបាទអង្គឌួងគឺបដិជ្ជគុណចៅដីកាឯគ្រូសូត្រឆ្វេងនិងស្ដាំជាជំនួយការរបស់ដេគុណចៅអធិការហើយពុទ្ធបរិស័ទនឹងមានមុខងារថាជាអនុគណៈកម្មការមានន័យថាម៉េចគណៈកម្មការវត្តគឺជាគណៈកម្មការអភិវឌ្ឍវត្តផងនិងពុទ្ធបរិស័ទចំណុះជើងវត្តសម័យនោះក៏ហៀដល់សម័យខ្ញុំកណានេះដែរគឺថាសាលារៀនគ្រប់បែបយ៉ាងនៅក្នុងវត្តមានន័យថាសាលាបឋមសិក្សារៀនអក្សរសាស្ត្រសាលារចនារូបចម្លាក់ឬក៏គំនូរសាលាក្បាច់គុនលក្ខនឹងលក្ខគឺមាននៅក្នុងវត្តទាំងអស់ហើយដែលគុណចៅអធិការហ្នឹងគឺលើកគ្រប់គ្រងការអភិវឌ្ឍសង្គមផ្ទាល់តែម្ដងដោយមានគ្រូសូត្រឆ្វេងនិងគ្រូសូត្រស្ដាំជួយកិច្ចការរបស់លោកឯអាចារ្យគណៈកម្មការឬក៏មេឃុំមេភូមិសម័យនោះក៏ជួយធ្វើកិច្ចការដែលគុណចៅអធិការមានន័យថាកិច្ចការនៅក្នុងវត្តភាគច្រើនគឺប្រសង់ក្នុងវត្តជាអ្នកទទួលខុសត្រូវមានន័យថាដូចជាគ្រូបង្រៀនអ្នកស្រុកគឺថាបដិជ្ជគុណគ្រូសូត្រស្ដាំគ្រូសូត្រឆ្វេងហើយជួនណាគឺគុណចៅអធិការហ្នឹងតែម្ដងលោកជាគ្រូដែរហើយនឹងបន្តិចដែលបានសឹកទៅហើយគឺថាបានមកឆ្លៀតពេលមកជួយបង្ហាត់អក្សរសាស្ត្រឬក៏ចម្លាក់ជាក្បាច់អីរចនាផ្សេងគំនូរផ្សេងចំណែកខាងការអភិវឌ្ឍជីវភាពប្រជាពលរដ្ឋដែលគុណចៅដីកាគឺជាអ្នកបញ្ជាដល់មេឃុំមេភូមិដែលគ្រប់គ្រងខាងដែលអាណាចក្រហ្នឹងឲ្យធ្វើការអភិវឌ្ឍដូចយ៉ាងលើកទំនប់ជីកបន្លាយធ្វើស្ពានធ្វើថ្នល់ជីកស្រះលក្ខនឹងលក្ខមានន័យថាសម័យមុននោះភារកិច្ចរបស់ព្រះសង្ឃនៅក្នុងពុទ្ធសាសនាមានច្រើនជាអនេកដែលធ្វើឲ្យបន្ទុករបស់ព្រះសង្ឃក្នុងសម័យនោះមានច្រើនលើសពីសម័យសពថ្ងៃហើយបើយោងតាមព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធថាធ្វើកម្មច្រើនបានផលច្រើននោះគឺសរឲ្យឃើញថាព្រះសង្ឃក្នុងសម័យនោះមានឥទ្ធិពលខ្លាំងក្លាណាស់សូម្បីណាហ៊ាមកដល់សម័យខ្ញុំកណាក្រោយនេះហើយក៏ដោយក៏ព្រះសង្ឃសម័យនោះមានឥទ្ធិពលខ្លាំងយុទ្ធមែនទែនលើកឧទាហរណ៍ថាបរិជ្ជគុណមេគុណដែលហៅថាចវាយខេត្តនៅក្នុងអាណាផ្នែកពុទ្ធសាសនាហ្នឹងគឺចវាយខេត្តខាងអាណាចក្រគោរពបាក់បោកខ្លោបខ្លាតហើយបើដែលគុណអនុគុណទៅវិញនោះគឺថាចវាយស្រុកគោរពយ៉ាងអស់ពីចិត្តពីថ្លើមនេះមិនគិតដល់ឋានៈសង្ឃរាជទេដោយសម្ដេចសង្ឃរាជអីខ្ញុំកណាបានធ្លាប់ឃើញផ្ទាល់នឹងភ្នែកខ្លួនខ្ញុំកណាហ្នឹងឃើញថារដ្ឋមន្ត្រីធំទាំងមហាក្សត្រជាដើមទៅសុំយោបល់ទៅសុំដល់ការទូនមានរបស់ព្រះអង្គហ្នឹងហើយគោរពសម្ដេចព្រះសង្ឃរាជជួនណាត់សំថ្ងៃនេះខ្ញុំកណាតែសំទោសលោកសុគតហើយនោះដែលខ្ញុំបានឃើញគឺថាឥទ្ធិពលរបស់លោកខ្លាំងនៅក្នុងសង្គមហ្នឹងតែម្ដងដូច្នេះការគ្រប់គ្រងតាមបែបពុទ្ធសាសនាការគ្រប់គ្រងមនុស្សតាមបែបពុទ្ធសាសនាគឺការគ្រប់គ្រងទៅតាមគុណធម៌និងគុណតម្លៃរបស់អ្នកខាងក្រោមម្យ៉ាងទៀតលើកទឹកចិត្តឲ្យអ្នកខាងក្រោមចូលរួមនៅក្នុងកិច្ចការសង្គមម្យ៉ាងទៀតខ្ញុំចង់និយាយអំពីតម្លាភាពក្នុងការផ្សព្វផ្សាយព័ត៌មាន
នៅក្នុងពុទ្ធសាសនាមានចែងច្រើនជាអនេកតកតងនឹងតម្លាភាពផ្សព្វផ្សាយព័ត៌មានហ្នឹងលើកឧទាហរណ៍ព្រះសម្មាសម្ពុទ្ធជាម្ចាស់ពេលព្រឹកឡើងព្រះអង្គទ្រង់និមន្តទៅបិណ្ឌបាតព្រះអង្គបានសិក្សាអំពីទស្សនវិជ្ជានានានៅក្នុងសង្គមសម័យនោះពួកការយាងទៅបិណ្ឌបាតរបស់ព្រះសម្មាសម្ពុទ្ធមិនប្រកាសថាទីកន្លែងណាមួយទេមានន័យថាតាមជនបទដាច់ស្រយាលអ្នកក្រីក្របំផុតអ្នកមានជីវភាពវាលក្ខនឹងលក្ខរហូតដល់ទីក្រុងព្រះអង្គបានមើលឃើញសកម្មភាពរបស់សង្គមគ្រប់បែបយ៉ាងលុះពេលល្ងាចឡើងព្រះសម្មាសម្ពុទ្ធទ្រង់ទេសនាបញ្យលពុទ្ធបរិស័ទព្រះអង្គតែងយករឿងដែលព្រះអង្គបានទៅឃើញពីពេលព្រឹកហ្នឹងទៅប្រាប់ដល់អ្នកដែលបានឃើញលុះដល់ពេលប្រលប់ឡើងនេតិព្រះបរមគ្រូជាម្ចាស់ព្រះអង្គទូលមានភិក្ខុព្រះអង្គទ្រង់លើកយកព័ត៌មានឬក៏ព្រឹត្តិការណ៍ដែលព្រះអង្គបានឃើញនៅពេលដែលព្រះអង្គទ្រង់យាងទៅបិណ្ឌបាតព្រះអង្គបានឮឬក៏ឃើញនៅពេលដែលព្រះអង្គទេសនាបញ្យលពុទ្ធបរិស័ទជាកុហកទៅប្រាប់ភិក្ខុលុះដល់អត្រាតឡើងតាមពុទ្ធប្រវត្តិនិយាយថាពួកទេវតាមកសាកសួរធរអាឬក៏សុំគំនិតព្រះសម្មាសម្ពុទ្ធប្រងយករឿងរ៉ាវទាំង3យ៉ាងដូចខ្ញុំខ្ញុំបាននិយាយមិញហ្នឹងទៅប្រាប់ដល់ពួកទេវតាទៀតដូច្នេះមានន័យថាតម្លាភាពនៅក្នុងពុទ្ធសាសនាគឺជាតម្លាភាពដែលមានប្រจักษ์គឺតម្លាភាពមែនព័ត៌មានដែលលេចចេញនៅក្នុងសង្គមថ្មីបើគ្មានវត្ថុវិទ្យាសាស្ត្រដោយសពថ្ងៃក៏ប៉ុន្តែមានប្រសិទ្ធភាពជាងសពថ្ងៃនេះទៅទៀតម្យ៉ាងទៀតនៅក្នុងសាវករបស់ព្រះអង្គមានប្រមុខលានព្រះសារីបុត្រព្រះអានន្ទជាដើមនៅពេលដែលរឿងរ៉ាវឬក៏ព្រឹត្តិការណ៍នានានៅក្នុងវត្តនៅក្នុងសង្គមឃើញរបៀបណាព្រះអង្គតែងតែនិយាយប្រាប់គ្នារបស់ព្រះអង្គឲ្យដឹងឲ្យឃើញឲ្យរកវិធីដោះស្រាយយ៉ាងដូចនេះដែរចំណែកខាងប្រសង់សម័យដែលខ្ញុំកណាបានជួបប្រទេសប្រសពផ្ទាល់ខ្លួនខ្ញុំកណាផងហើយយោងតាមព័ត៌មានដែលខ្ញុំកណាបានស្រាវជ្រាវពុទ្ធសាសនាសម័យបាទអង្គឌួងមកឃើញថាការផ្សព្វផ្សាយព័ត៌មានសម័យនោះក៏មិនសូវខុសគ្នានឹងព្រះពុទ្ធចំនួនពុទ្ធប្រមាណទេខុសกันនៅត្រង់ថាมันបានបំពេញនីតិតាមបែបពុទ្ធនេះគឺតាមបែបមនុស្សយើងសាមញ្ញធម្មតាហើយព័ត៌មានទាំងនោះគឺថាច្បាស់ហ្នឹងតែម្ដងដែលអាចចាត់ទុកថាអញ្ចេះព័ត៌មានតាមបែបខ្យងភ្នាល់ជាមួយនឹងទន្សាយដែលនេះតាមលំនាំរឿងខ្មែរយើងនេះគឺថាខ្យងភ្នាល់ជាមួយទន្សាយយ៉ាងម៉េចខ្យងបណ្ដាក់គ្នាគឺថាមានន័យថាអ្នកមួយឮថាគោកហើយគឺថាអាអ្នកបន្ទាប់ហ្នឹងស្រែកគោកដូចគ្នាមានន័យថាម៉េចព័ត៌មានដែលបានឮពីម្នាក់ទៅម្នាក់គឺថាអត់មែនជាព័ត៌មានក្អែក1ក្អែក10ទេគឺព័ត៌មានពិតចែងព័ត៌មានហ្នឹងដឹងអំពីរឿងអីគឺប្រាប់គ្នាតលឿនបំផុតតែជារឿងពិតហើយបាទជារឿងពិតទៅទៀតបាទនេះគឺថាព័ត៌មានដែលសម័យខ្ញុំកណាក្តីឬក៏សម័យប្របាទអង្គឌួងក្តីឃើញថាដោយសារតែព័ត៌មានពីមាត់មួយទៅមាត់មួយធ្វើឲ្យកិច្ចការអភិវឌ្ឍសង្គមបានល្អប្រសើរហើយគឺមនុស្សក្នុងសម័យនោះក៏ជាមនុស្សដែលមានគុណធម៌និងសីលធម៌ខ្ពស់ដែរចេះគោរពបដិបត្តិកោតខ្លាចគ្នាតាមទូនាទីរបស់ខ្លួនតាក់ទងទៅនឹងអធិការនឹងដំណោះស្រាយដែលលោកបានសួរខ្ញុំមិញហ្នឹងខ្ញុំចង់និយាយចេះក្នុងពុទ្ធសាសនារៀងរាល់ពេលល្ងាចគឺជាពេលដែលធ្វើកិច្ចវត្តតាមទម្លាប់ព្រះសង្ឃត្រូវតែសម្ដែងអាបត្តិបើទោះបីជាដឹងថាអាបត្តិដែលខ្លួនធ្វើដែលទោសដែលខ្លួនធ្វើនឹងគួរត្រូវសម្ដែងក្តីឬក៏អាបត្តិដែលខ្លួនធ្វើនឹងធ្វើដោយមិនដឹងខ្លួនក្តីក៏ត្រូវតែសម្ដែងអាបត្តិហើយការសម្ដែងអាបត្តិនោះទៀតសោតវាមិនមែនសម្ដែងសំទោសមានវិធីសម្ដែងមាន2យ៉ាងខ្ញុំកណាខ្ញុំសូមនិយាយយ៉ាងទី1ទៅគឺភិក្ខុខ្ចីវស្សាទៅសម្ដែងជាមួយនឹងភិក្ខុចាស់វស្សាហើយភិក្ខុចាស់វស្សាប្រសិនបើជាដឹងថាភិក្ខុខ្ចីវស្សានឹងមានកំហុសខុសឆ្គងត្រង់កន្លែងណាមួយហើយភិក្ខុខ្ចីវស្សានោះ
មើលឃើញថាអូកំហុសមែនពីខុសដែលធ្វើកំហុសនោះត្រូវតែទទួលថាមែនហើយតែมันត្រូវថាធ្វើខុសហើយมันព្រមទទួលយកតែបើมันព្រមទទួលយកអាហ្នឹងមានរឿងមួយផ្សេងទៀតបាទសូមបញ្ចប់ប៉ុណ្ណេះបាទសូមអរគុណលោកសុនសានខ្ញុំកណាសូមងាកទៅព្រះអង្គព្រហ្មជោតោហ៊ុនសំនៀងជាថ្មីម្ដងទៀតព្រះអង្គនៅទីបញ្ចប់នេះតើព្រះអង្គមានទស្សនៈយ៉ាងណាដែរទៅលើនៅប្រធានបទតម្លាភាពតាមបែបពុទ្ធសាសនានោះតកតងទៅនឹងសង្គមខ្មែរបច្ចុប្បន្នទាំងខាងសង្គមក្នុងពុទ្ធសាសនាក្តីប្រសង់ក្តីប្រហោះក្តីការគ្រប់គ្រងខាងអាណាចក្រក្តីសូមមានពុទ្ធិកាចឹងក៏សូមអរគុណបាទនៅទីបញ្ចប់នេះស្មារតីតែចង់ចែករំលែកថាតម្លាភាពដែលយើងប្រើនៅក្នុងសង្គមបច្ចុប្បន្ននេះគឺគេសំដៅយកអេរិយាបថគឺក៏សកម្មភាពការងារដែលប្រកបដោយសិលធម៌និងការទទួលខុសត្រូវដែលស្មោះត្រង់ស្អាតស្អំបើកចំហគ្មានការសង្ស័យនៅតម្លាភាពក្នុងពុទ្ធសាសនាគឺសំដៅយកការមានសិលអញ្ចឹងតម្លាភាពក្នុងពុទ្ធសាសនាសំដៅយកការមានសិលតម្លាភាពនៅក្នុងសង្គមសំដៅយកការបំពេញការងារប្រកបដោយគុណធម៌សិលធម៌ដូចគ្នាអញ្ចឹងដែរប៉ុន្តែក្នុងសង្គមគេមិនទៅពាក្យថាប្រើពាក្យថាសិលទេបើយើងមានសិលយើងមានតម្លាភាពហើយយើងមិនលាក់បាំងយើងមិនមានលក្ខណៈគួរឲ្យសង្ស័យហើយយើងក៏មិនមានលក្ខណៈការមិនស្មោះត្រង់ចំពោះមនុស្សនិងសង្គមទេណាសរុបសេចក្តីមកវិញយើងទាំងអស់គ្នាទាំងសង្គមខាងផ្នែកខាងសង្គមទូទៅនិងសង្គមសាសនានេះគួរតែប្រើពុទ្ធដីកាដើម្បីដោះស្រាយបញ្ហាគឺចាប់ផ្ដើមពីការប្រតិបត្តិខ្លួនឲ្យមានគុណធម៌ឲ្យមានសិលធម៌ព្រោះមនុស្សយើងនេះគឺបើមានតែចំណេះដឹងខ្វះសិលធម៌ទេគឺយើងមិនអាចធ្វើឲ្យសង្គមមួយនេះបានសុខទេតែតែមិនធ្វើឲ្យសង្គមបានសុខទេគឺសូម្បីតែខ្លួនឯងនឹងក៏មិនបានសុខគ្រួសារខ្លួនឯងក៏គ្មានសុភមង្គលដែរទោះបីជាខ្លួនមានសមត្ថភាពខ្លួនមានលុយមានឡានក៏ដោយបើខ្វះសិលគឺគ្រួសារគ្មានសេចក្តីសុខទេនឹងមួយអញ្ចឹងយើងគួរតែព្យាយាមបប្រតិបត្តិធ្វើខ្លួនឲ្យជាអ្នកមានសិលហើយអាត្មាសំណាអាត្មាតែប្រើទស្សនៈមួយថាយើងត្រូវកាន់គោលការណ៍មួយថាកុំធ្វើខ្លួនឲ្យមានកំហុសកុំធ្វើខ្លួនឲ្យមានទោសហើយយកអ្នកដទៃមកបិទបាំងកុំយកធ្វើខ្លួនឲ្យមានកំហុសកុំធ្វើខ្លួនឲ្យមានទោសហើយយកអ្នកដទៃមកការពារខ្លួនតែយើងគួរតែត្រូវតែយកសេចក្តីល្អសេចក្តីបរិសុទ្ធនិងសមត្ថភាពបញ្ញារបស់ខ្លួនដែលមាននឹងមកធ្វើជាអាវុធមកដោះស្រាយបញ្ហាមកធ្វើការងារហើយល្អបរិសុទ្ធជាភពផែនដីជាកន្លែងដែលយើងឈរបញ្ញាគឺជារបែកក្បាច់គុណដែលយើងចេះទប់ទល់ជាមួយនឹងបញ្ហាណាសូមឲ្យយើងទាំងអស់គ្នានឹងឈរលើទីតាំងអញ្ចឹងស្ដីល្អបរិសុទ្ធហើយនឹងសមត្ថភាពបញ្ញាមកដោះស្រាយគ្រប់បញ្ហាទាំងអស់មកធ្វើការងារបំពេញការងារហើយក៏ធ្វើការងារប្រកបដោយការទទួលខុសត្រូវដែលហៅថាសិលគុណធម៌របស់សិលនឹងឯងបងសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណនិងអរគុណគណៈសូមអរគុណខ្ញុំគណៈសូមងាកទៅលោកសំសានបាទនៅទីបញ្ចប់តើលោកមានអ្វីដែលជាទស្សនៈសម្រាប់ប្រកេននិងចែកជូនលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍របស់យើងនៅក្នុងឱកាសនេះសូមអញ្ជើញបាទអរគុណខ្ញុំមានចំណាប់អារម្មណ៍ចុងក្រោយគឺតាក់ទងទៅនឹងតម្លាភាពនៅក្នុងដំណោះស្រាយគឺឃើញថានៅក្នុងពុទ្ធសាសនាយើងក្តីនៅក្នុងអាណាចក្រក្តីពេលណាមានបញ្ហាឡើងម្ដងដំណោះស្រាយដូចជាមិនសូវយករូបមន្តតម្លាភាពនិងគណនេយ្យភាពមកប្រើទេហើយប្រសិនណាបើជាចំនួនណាឬក៏បញ្ហាណាដែលកើតឡើងខ្វះតម្លាការដោះស្រាយនោះវាខ្វះតម្លាភាពនិងគណនេយ្យភាពទេគឺដំណោះស្រាយនោះអត់បានទទួលផលអ្វីទាំងអស់ដំណោះស្រាយដែលមានតម្លាភាពនោះគឺបានន័យថាអ្នកដោះស្រាយនឹងត្រូវតែឈរនៅលើគោលការណ៍ស្មោះត្រង់និងទៀងត្រង់ដោយមិនកេងយកផលប្រយោជន៍ផ្ទាល់ខ្លួនឬក៏បកពួកខ្លួនគ្រាន់តែការដោះស្រាយដំណោះនោះម្យ៉ាងទៀតដំណោះស្រាយដែលបានទទួលជោគជ័យគឺជាដំណោះស្រាយដែលគូភាគីវិវាទទាំងសងខាងអាចទទួលយកបានដោយសន្តិចិត្តខ្ញុំលើកឧទាហរណ៍មានច្រើនណាស់ចែងនៅក្នុងពុទ្ធសាសនាណាគឺថាព្រះបរមគ្រូជាម្ចាស់និងព្រះសាវកជាម្ចាស់នៅពេលដែលដោះស្រាយទំនាស់ប្រសង់ឬក៏ប្រសង់នឹងក្រហមម្ដងគឺដោះស្រាយនឹងបង្ហាញ
liệt ra đang nâu chấm nói rứ có chấm nong trong ban rồi bác phía kia rồi sang kháng hai chẳng tre barom kru chẳng tre sa vẽ lục tay tay sầm rọp sầm rúl vừa oi cu phía kia rồi sang kháng ai từ tua dọc bàn đói thiết nhỉ nhâm nhỉ nhềm ní cứ tha khi nhâm cất tha cả đọc saiปัญหาในขนมสังคมยืงสับไงอย่างพนัยพุทธจักรได้อย่างพนัยอาณาจักรได้กูแต่โชตัวเลือกกูกาสมตรังเตียงตรังเพียกีจังสังคางอายแต่ตัวยกบานให้เน็ตดอกทรายในเตียเต้าแต่เมียนวิธีสะหรือก็รูปผมมนจรยางดำใบอ้อยเน็ตได้เตะตึนหนึ่งตุ่มนัวหรือก็วิบัตินไอ้ชลายปรับนเพียบตรังเพียบประกอบประเชียหรือก็เรื่องประกอบประเชียนขนมดำนาในการตัวเต็งขเนี่ยเนาะเมื่อยางตีดกาดอกสลายจังลายนาได้บรรจับสงบตัวบานคือจิกาดอกสลายได้ประกอบแต่โดยเพียบยึดติดทอหายนังกาดอกสลายได้กูเพียกีจังสังคางตะตัวยกบานโดยสัจจิตโดยสบายดีๆบาทสมคุณบาทสมออกคนจรันจิปัวลูกสมสอนพร้อมจังออกปกุลอย่างชิวเชาจิปัวได้ปกุลพรหมโจเตาหืนสมเนียงพองได้บาทโดยซาแต่เปวิเลียในกาสันดนีเนียตะลือปฏินบัตสำลาเพียบตามแบบพุทธศาสนาขนมการนี้ดอลเปวิเลียหอยยมกานายมบาทสมไปจบกรรมวิธีนี้จะทำในสมออกปกุลสมออกกุลบาทสมออกกุลสมกราบไฟบังกุมเลี้ยนังกรุบเลี้ยบาท
អស់លោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងកញ្ញាបានប្រកបដោយសិរីសួស្តីនិងសុភមង្គលគ្រប់ពេលវេលាវិទ្យុខ្មែរប៉ុស្តិ៍នឹងវិលមកជួបអស់លោកអ្នកនាងជាថ្មីនៅថ្ងៃស្អែកទៀត